យើងទាំងអស់មកដល់យើងគ្រប់គ្នាមកដល់កូនចៅប្រុសស្រីចឹងយើងគ្មានអ្វីដើម្បីនឹងតបស្នងសងគុណរបស់គាត់ទេតែតបស្នងសងគុណគាត់តាំងពីពេលគាត់រស់នៅក៏យើងបានបំពេញតួនាទីតបកិច្ចជាកូនចៅប្រុសស្រីសពគ្រប់អស់ហើយក៏ប៉ុន្តែនៅឡើយពេលនេះគាត់ក៏បានធ្វើកាលកិរិយាទៅចឹងយើងកូនចៅប្រុសស្រីនៅតែមានកតញ្ញូកតៈវេទីតបស្នងសងគុណគាត់នៅធัวទី5ហៅថាពកិណានអនុបតាសាមីគាត់ធ្វើកាលកិរិយាទៅហើយយើងកូនចៅប្រុសស្រីមានតួនាទីធ្វើបុណ្យពកិណានុបទានឧទ្ទិសកុសលជូនទៅឲ្យគាត់ប៉ុណ្ណាផ្លាយក្រៃលោកគាត់ពេលដែលចិត្តនឹងធ្វើកាលកិរិយាទៅមានអារម្មណ៍ណាមួយដែលមិនគួរក៏បីមកឲ្យគាត់ឃើញតាមផ្លូវអាក្រក់ដោយប្រការណាមួយនោះចឹងជីវន្តចិត្តរបស់គាត់ក្រៃលោកពេលនោះផ្លត់សតិដែលមិនគួរក៏បីទៅកាន់ទីទុកទីលំបាកដោយប្រការណាមួយនោះតែអំណាចកូនចៅប្រុសស្រីនិងញាតិទាំងអស់បានធ្វើបុណ្យនៅក្នុងពេលនេះព្រោះយើងជាមនុស្សបុគ្គលមិនអាចមើលឃើញទេចំពោះការដែលធ្វើនៅមរណកាលរបស់គាត់នោះបើយើងគាត់ស្លាប់ទៅទីណាកន្លែងណាវិមានណាក៏យើងមិនអាចមើលឃើញដែរចឹងមានតែការពឹងពាក់ពំនាក់អាស្រ័យទៅដល់ព្រះស្ដីនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកសម្ដែងថាមានតែធ្វើបុណ្យតក្កណានុបទាននេះឯងទើបជួយណាស់ទៅស្លាប់ទៅនឹងបានចឹងអាស្រ័យហេតុនេះបានយើងទាំងអស់គ្នាក៏ចេះតែខំនាំគ្នាធ្វើបុណ្យតក្កណានុបទានគ្រប់គ្នាឲ្យតែមានបុគ្គលណាមួយស្លាប់ទៅដោយសារយើងមិនឃើញបើយើងមើលឃើញយើងមិនធ្វើទេដូច្នេះហើយបានជាយើងខំនាំគ្នាធ្វើបើចឹងអាស្រ័យហេតុនេះឃើញថាវេលានេះពេលនេះក៏សមគួរដល់ពេលវេលានឹងធ្វើកិច្ចនមស្ការព្រះរតនត្រ័យហើយចឹងអាស្រ័យហេតុនេះសូមញាតិញោមទាំងអស់បែរមុខទៅសំដៅព្រះពុទ្ធដើម្បីធ្វើកាយវិជាចិត្តរបស់ផងរបស់យើងឲ្យបានស្អាតណាដើម្បីបន្តនកាយបន្តនវិជាបន្តនចិត្តរបស់ផងរបស់យើងធ្វើកិច្ចនមស្ការជាមួយញោមអាចារ្យចឹងដូច្នេះហើយមុននឹងធ្វើកិច្ចនមស្ការព្រះរតនត្រ័យនៅក្នុងពេលនេះ
កសោពួងសួងដល់វត្ថុស័ក្តិសិទ្ធិមានគុណប្រពុតគុណបថោគុណសង្ឃព្រមទាំងទេវតាប្រអិនប្រព្រំយងយៈអរុគអរណតាម្ចាស់ទឹកម្ចាស់ដីពួងបកអនេងបហិញវធរនីជាកសន្ធស័ក្តិសីថែរសាទឹកដីលើពិភពលោកទាំងមូលត្បិតអីនៅនីវត្តចុតនារាមស្ថិតនៅក្នុងក្រុងក្រុងទីក្រុងញូវយ៉កថ្ងៃ11រោចរនោចខែអាសត់ឆ្នាំចសម្រតស័កពុទ្ធសករាជ2562ប្រវស្សាត្រូវនឹងថ្ងៃសៅរ៍ទីត្រូវនឹងថ្ងៃអាទិត្យទី4ខែតុលាឆ្នាំ2018ចឹងថ្ងៃនេះកូនចៅប្រុសស្រីរបស់យើងសសឹងបានធ្វើបុណ្យខួបគម្រប់7ថ្ងៃជូនចំពោះយើងសសឹងហើយចឹងអាស្រ័យហេតុនេះបើទួងពលឹងវិញ្ញាណខណ្ឌរបស់យើងបានតណ្ដែតសែទៅកាន់ទីណាកន្លែងណាវិមានណាក៏សូមមកសន្ធិដ្ឋនៅក្នុងវត្តចូតនារាមដើម្បីចាំទទួលយកនៅអនុមោទនីបុណ្យដែលកូនចៅប្រុសស្រីនិងញាតិមិត្តទាំងអស់បានធ្វើជូននៅក្នុងពេលនេះពេលដែលបានទទួលនៅកសោផលបុណ្យទាំងអស់នេះហើយសូមឲ្យញោមរួចផុតចាកកម្មពីវិរិយទាំងអស់នោះបានទៅសោយសុខទៅឋានសុគតិភពដល់ឋានសុគតិភពហើយងាករេបែរក្រោយឲ្យពោសពសាទៅកាមកដល់បងប្អូនកូនចៅប្រុសស្រីញាតិមិត្តទាំងអស់ឲ្យបានជួបប្រទះព្រះតង្កិចនៅពុទ្ធគរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបរិភិណៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រាណពៀនញាតិយោមទាំងអស់គ្នាជាម្ចាស់ទានប្រធានដល់ប៉ុនកូនចៅប្រុសស្រីសាច់ញាតិទាំងអស់មានសេចក្តីប៉ុនកងបំណងប្រាថ្នានៅសម្បត្តិណាពូណាសូមឲ្យបានសម្រេចគ្រប់គ្នាកុំបីអខានឡើយសូមអនុមោទនាសូមអនុមោទនានមស្ការព្រះរតនត្រ័យទាំងអស់គ្នាសូមអនុមោទនាខ្ញុំសូមលោកប្រុសលោកស្រីទាំងអស់គ្នាដែលមានតាមជាវិញ្ញាណអានតនយើងចង់កាយវិជាចិត្តតាមបីនឹងនមស្ការព្រះរតនត្រ័យថ្វាយព្រះទាំងអស់គ្នាដូចតទៅនមមតាសាភិកាវៈតោអរិហន្តោសម្មាសម្ពុទ្ធំសញ្ញមោតានសាភិកាវៈតោអរិហន្តោសម្មាសម្ពុទ្ធំសញ្ញមោតានសាភិកាវៈតោសោភៈកវិអរិហំសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសុខតោលោកវិទូអនុត្តរោបុរិសត្វំញាសារតិសត្ថាទេវមនុស្សានំពុទ្ធោភៈកវិតេតំអរិហំសង្ឃយុត្តំពុទ្ធំសេរសោមិមិមិតំចពុទ្ធំតិមេហិសក្ការេអពិពុជ្ជិមិស្វាកាតោយេកវេតាសមោសន្តិតេកោអកាលិកោហេ
សុបតិបន្ធោយាកាវិតោសាវិតសង្ឃោឧជុបតិបន្ធោព្រះកវិតោសាវិតសង្ឃោញាយាបតិបន្ធោព្រះកវិតោសាវិតសង្ឃោសម័យជាបតិបន្ធោព្រះកវិតោសាតារេពរសៃយុគិអនិហន្តពរសពតលិយហេសាភិកវេតោសាវេកសង្ឃោអាហុណៃយោតាហុណៃយោមេហេណៃយោអញ្ជលិករណៃយោអនុត្តមបញ្ញាមេតំលោកំសាតិតំសុបតិបន្ណាសំយុត្តំសង្ឃាំសិរសាណិមាមិសញ្ញាសង្ឃាំនិមេហិសង្ការេហេអភិពុជ្ជញាមិឥច្ឆេវៈមៃចានតនមសនាយញ្ញមសមានោរតនន្តយំយំបញ្ញាភិសន្ធាំវិកលំអលត្តំយំសោមនមស្ការលើថាថាអំសេរសីបងគុំគុនទាំងໄປពួរលើលោកត្រៃលោកកាសោមបនកនកោសលហើយបានដល់យើងខ្ញុំណាពេញពូស្មាគៀរាដូចរសាធុនទូលាយសោមហើយកុំចាក់បងអបមេទាំងឡាយឲ្យជាចេញចាកឆ្ងាយដែលអន្តរាយកំបីមានដោយកំឡាំងអានុភាពបញ្ញាលៀបជាប្រធានកងបញ្ញារស្មីមានសូមបានសានកំមានមួនដោយគុណនមស្ការត្រៃរតនាប្រសើរគួរសូមអានិសង្ឃនុមដាក់ដល់ថាលើកទីនោះវន្ទាមិចេតយំសាទិងសម្បត្តិនេសុបតតតេតំសារិយរកតិតំមហាពុទ្ធិងពុទ្ធរូបំសកលំសតិយំសោមថ្វាយបង្គំវន្ទរមមេក្រោមទាំងព្រះសារីរិកធាតុនៃព្រះពុទ្ធនិងមហាពុទ្ធិព្រះតែគួចនិតដៃលំអត់លំអោនចិត្តបរិសុទ្ធលើកំពង់អញ្ចាលីនិងព្រះពុទ្ធព្រះរូបតំណាងអង្គព្រះមុនីតែផិតតែគ្រប់ទីឋាននានានោះទាំងអស់ដោយតែជាដៃគុណព្រះមានបុណ្យប្រសើរគួរតែតែងតែរំលួងរំដោះគំបីអន្តរាយសូមឲ្យខ្ញុំបានសុខធ្លាក់ចាក់ទុកផងទាំងឡាយសត្វត្រូវទោះចិត្តឆ្ងាយសូមឲ្យក្រាយមកជាមិត្តសូមតន់ព្រះអរិយមេត្រីប្រៃពីសត្វសូមបានឃើញធម៌ពិតសំដោយចិត្តប្រាថ្នាអស់
សូមអញ្ជើញបាយរកប្រសងដើម្បីនឹងសមាធិនៅនិច្ចៈសិលអូកាសៈអ្នកយ៉ាងផនទេវិសុំវិសុំរកតាមអកាយៈទេសារណេនសហបញ្ចសីលានិកានយៈទុតិយំពេអ្នកយ៉ាងផនទេវិសុំវិសុំរកតាមអកាយៈទេសារណេនសហបញ្ចសីលាสงวิสงรักนาทายะเรสารเนนนาสหะปัญจาสัยลามีจามยะหะนุกระหังกะตวาสัยลังเตเพื่อนุพันเตเนโมตัสสะภิกขะเวตาอะระหะตาสัมมาสัมพุทธัสสะเนโมตัสสะภิกขะเวตาอรหัตตาสัมมาสัมพุทธัสสะนะโมตัสสะภิกขะเวตาอรหัตตาสัมมาสัมพุทธัสสะนะโมตัสสะภิกขะเวตาอรหัตตาสัมมาสัมพุทธัสสะนะโมตัสสะภิกขะเวตาอรหัตตาสัมมาสัมพุทธัสสะนะโมตัสสะภิกขะเวตาอรหัตตาสัมมาสัมพุทธัสสะพุทธหังสารนังกิจฉามิพุทธังสารนังกิจฉามิธัมมังสารนังกิจฉามิธัมมังสารนังกิจฉามิสังฆังสารนังกิจฉามิสังฆังสารนังกิจฉามิทุตยัมปิพุทธหังสารนังกิจฉามิทุตยัมปิพุทธหังสารนังกิจฉามิทุตยัมปิติหัมมังสารนังกิจฉามิทุตยัมปิธัมมังสารนังกิจฉามิทุตยัมปิสังฆังสารนังกิจฉามิทุตยัมปิสังฆังสารนังกิจฉามิทุตยัมปิพุทธังสารนังกิจฉามิทุตยัมปิพุทธังสารนังกิจฉามิทุตยัมปิติหัมมังสารนังกิจฉามิทุตยัมปิธัมมังสารนังกิจฉามิทุตยัมปิสังฆังสารนังกิจฉามิทุตยัมปิสังฆังสารนังกิจฉามิเทสารนังหนังปริปุณณังอะเมภันเตปานาติปาตาเวระเมนิส
សិកហាបតិងសមាតិយាមីអាណាតិបាតាវេរមណីសិកហាបតិងសមាតិយាអតតិយតិនិវេរមណីសិកហាបតិងសមាតិយាមីអតតិយតិនិវេរមណីសិកហាបតិងសមាតិយាកាមេសុមិឆាចារាវេរមណីសិកហាបតិងសមាតិយាមីកាមេសុមិឆាចារាវេរមណីសិកហាបតិងសមាតិយាមុសាវាទេវេរមណីសិកហាបតិងសមាតិយាមីមុសាវាទេវេរមណីសិកហាបតិងសមាតិយាសុរាមេរយមៃចបមាទិទហនាវេរមណីសិកហាបតិងសមាតិយាមីអូរាមេរយមៃចបមាទិទហនាវេរមណីសិកហាបតិងសមាតិយាឥមាទិបញ្ចសិកហាបតិនិសាទុកង្កធវាអបមាទេនណិយកលំសមារខេតពាំងហាមវេធន្តេសីលេនសុកតំយន្តេសីលេនភូកសម្បទាសីលេនណិពុតំយន្តេតាស្មាសីលំវិសោធិយេភូសាភូសាវិបតេបតិពីអាយាសាបសម្បតេសិយាសាបតោគុញសាយាបរិតាព្រំដំយ៉ាងតលាវិបតេបតិពីអាយាសាបសម្បតេសិយាសាបភ័យវិញ្ញាសាយាបរិតាព្រំដំយ៉ាងតលាវិបតេបតិពីអាយាសាបសម្បតេសិយាសាបរោគវិញ្ញាសាយាបរិតាព្រំដំយ៉ាងតលាសោប្រកណានិងឡាយចម្រើនព្រះបរិទ្ធជាយមង្គលអើបៃការពីវិជានិងវិបត្តិទាំងឡាយគឺសេចក្តីអន្តរាយទាំងពួងតាមបីនឹងបានសម្រាប់នឹងសម្បត្តិគ្រប់យ៉ាងតាមបីញ្ញាតកញ្ញាភ័យញ្ញារូបទាំងអស់ឲ្យវិលាបាត់ទៅសូមអនុមោទនីសូមអនុមោទនីស្ដាប់ព្រះសង្ឃចម្រើននៅប្រះបរិទ្ធទាំងអស់គ្នាសូមអនុមោទនីសកេកាមេចរោបេកិរិសិកខរតតេចន្តលេកេវិមានេតិបេរតេយកិមេតរវនកហនេកេហវតមេកេតេភូមិអចាយន្តទេវិចលតលវិសមេយកកន្តបនេកិតតន្តសន្តកេយងមុនិវរវច្ចនាំសតវមេសន្តន្តធម្មេសវនកាលោអាយាមបតន្តធម្មេសវនកាលោអាយាមបតន្តធម្មេសវនកាលោអាយាមភតន្ត
ានិមោទសាភគវតោអរហតោសម្មាសម្ពុទ្ធេសនិមោទសាភគវតោអរហតោសម្មាសម្ពុទ្ធេសនិមោទសាភគវតោអរហតោសម្មាសម្ពុទ្ធេសពុទ្ធំសរណង្គាយឆាមិធម្មំសរណង្គាយឆាមិសង្ឃំសរណង្គាយឆាមិទុតិយំបេពុទ្ធំសរណង្គាយឆាមិទុតិយំបេធម្មំសរណង្គាយឆាមិទុតិយំបេសង្ឃំសរណង្គាយឆាមិតតិយំបេពុទ្ធំសរណង្គាយឆាមិតតិយំបេធម្មំសរណង្គាយឆាមិតតិយំបេសង្ឃំសរណង្គាយឆាមិសម្ពុទ្ធេអថាវិសញ្ចទ្វាតសញ្ចសហសកេបញ្ចសតសហសានិណមិមិសរសាអហង្តេសង្ឃមមញ្ចសង្ឃញ្ចអតរេណណមិមិហង្នមការាណោភិវេណអន្តវាសាពេឧបតវេអនេកាអន្តរាយាបវិនាសន្តអសេសតោសម្ពុទ្ធេបញ្ចបញ្ញាសញ្ចចតវិសតសហសកេកសសតសហសានិណមិមិសរសាអហង្តេសង្ឃមមញ្ចសង្ឃញ្ចអតរេណណមិមិហង្នមការាណោភិវេណអន្តវាសាពេឧបតវេអនេកាអន្តរាយាបវិនាសន្តអសេសតោសម្ពុទ្ធេនវតរសតេអតចតាលៃសសហសកេវិសតសតសហសានិណមិមិសរសាអហង្តេសង្ឃមមញ្ចសង្ឃញ្ចអតរេណណមិមិហង្នមការាណោភិវេណអន្តវាសាពេឧបតវេអនេកាអន្តរាយាបវិនាសន្តអសេសតោបនិធានតោបតាយតថាកកសតសបារមិយោទេសឧបបារមិយោទេសបរមត្ថបារមិយោបញ្ចមហាបរិចាកេតេសោចរិយាបញ្ចមពវេកាភិវេកន្តង្ជាតង្អភិនេកមនង្បទានចរិយង្បតិបាលង្គេមិរវិជ្ជាងសាបញ្ញុតញ្ញាណបដិវេទាំងវលោកតរធម្មេទេសាបេបមេពុទ្ធគុណេអវិជ្ជទាវេសាលយតិសុបាការន្តរេសតយាមរតង្បរតង្ករន្តោអាយាស្មាអនន្តតេរវិយការញ្ញចតាំងឧបាទបេទ្វាកោទេសតសហសេសចកវាលេសទេវតាយាសានំបដិកនអន្តយញ្ចវេសាលិយំបរេរោគាមនោសតោបេកសម្ពុតន្តវិធម្មយំ
កាបមន្តរតិអបេសបរតន្តមភៈនមមហេយានិតភូតានិសមាកតានិពមមាននិវាយានិវអន្តលកេតថាកតេងទេវមនោសពោចិតាំពុទ្ធាំធម្មាំសង្ឃានិមេសាមសវតេអន្តយស្សានុភាវតោយខាទេវទេសេនតភឹងសនាំងយមហេជេវីទោយុញ្ចន្តារតន្តិវមតន្តិតាសខានទវសតោចបាបង្កៃចិនបាសតេអវមីទីកណោពេតាំងបរតន្តាមភៈនិមិហេមេតាញ្ចសាបលោកាសមង្គមានសម្ភាវយេអបរិមាណាំងអតថងថោចតរិយាញ្ចអសម្ភាថាំងអវេរណសបតាំងតថាញ្ចរាននិសន្នាវិសយានាវិយាវតសវិកតមតោអេតាំងសតាំងអថាយបាមមេតាំងវិហារាអិតមេឧតថាញ្ចអនុបកម្មសីលវិដាសនេនសម្បានណោកាមេសុវណីយកេថាណេជាទុកាបស័យយ៉ាងពណរេតៃតេសពិស័យវិសជាតៃនឹងតបមន្តាកតាវិយយន្តនេសេតវិសង្ខរង្សេសញ្ជាបបរសយ៉ាងអនខេតមេសាបតសាបទាសាបបាលិនឹងសាបសោបនិវិរេតបរតន្តមភនិមិហេឧតេតយញ្ជាកុមាឯករាជាហេសវណ្ណបតវបភាសាតាំងតាំងនមាសាមិហរេសវណ្ណាំងបតវបពិសាំងតយាជកតាវិហរេមុតិវិសាំងយេព្រាមណាវេតកុសាបធម្មេទេមេនមោតេចមាំងបាលយន្តនមាធពោទិយានាំងនមាធពោទិយានមោវិមុតតានាំងនមោវិមុតតិយេអិមាំងសោបរតតាំងកត្វាមរោចរតេអេសនាអបេតយញ្ចាកុមាឯករាជាហរេសវណ្ណបតវបពិសោតាំងតាំងនមាសាមិហរេសវណ្ណបតវបពិសាំងតយាជកតាវិហរេមរតាំងយេព្រាមណាវេតកុសាបធម្មេតេមេនមោតេចមាំងបាលយន្តនមាធពោទិយានាំងនមាធពោទិយានមោឥមុតតានាំងនមោឥមុតតិយេមាំងសោបរតាំងតត្វាមរោវាសមកបយេតេចយ៉ាងទេវមនុស្សានាំងជាយោហំតបរាជិតោមិរសេនាអភិកន្តសមន្តាទ្វេតសយោយនីកន្តមេតាអថាតានាវតាំងសេត្វានិជាកុមាពវេពវេសង្សរន្តាតបជាខំវិសោតិយបរិយាបានណាទិសោថានាំងហេតៃសខាយយពតកៃចាំងវិសោធេត្វាបរតន្តមភនិមិហេវិរូបកេមេមេតាំងមេតាំងអេរាវតេមេឆាភិពតេមេមេតាំងមេតាំងកណ្ណាកោតមកេចអបាតកេអមេមេតាំងមេតាំងវិបាតកេមេចតបតេមេមេតាំងមេតាំងបោបតេមេមៀមងអបាតកោហង្សេមៀមងហង្សេវិបាតកោមៀមងចតបតោហង្សេមៀមងហង្សេបោបតោស
សាពេសាតាសាពេបាណាសាពេពុតាយកេវលាសាពេភត្រានិបាសនមេកេញ្ញបាបមាកមេអបមាណោពុទោអបមាណោធម្មោអបមាណោសង្ឃោបមាណវន្តានិសរិងសបានិហើយវៃចកាសតវតិអនានិពីសរពូមោសកាកតាមេរថាកតាមេបរតាបដកមលពុតានិសោហង្គនមោភគវតានមោសតនឹងសមាសម្ពុទ្ធានន្តេនមោមេសាពពុទ្ធានឹងឧបានណានឹងមហេសីនឹងតនឹងករមហាវីរោមេតានករោបាយាសោសរណានករោលោកហេតោទីបានករោចិត្តិនករោកោតញ្ញោចណបាមោខោមង្គលោបរិសាសពោសមណោសមណោទីរោរេវតារទេវតនោសោវិតោគុណសម្បណ្ណោអនមត្យស័យយនតមោបតមោលោកបាយោតោនិរតោវរសារថៃបតមុតរោសតសារោសមេធោអបតិពកលោសជាតោសัพพលោកៈកោបយះទ្យស័យនរិយសភោអតត្យស័យការណិកោធម្មទ្យស័យតមោនុតោសថាថោអសមោលោកេតេសោចវរតាវរោបោសោចវរតោបោខោវិបាស័យចអនុបមោសិខ័យសัพพហេតោសាថាវេសភូសកតិយកោកកសន្ធោសាតវិហោកោនាកមនរណៃចហោកាសបោសរសម្បាណោកោតមោសក្យបងកវយន្តុនិមតាំងអវមាំងកលាញ់ជាយោចាមនីបោសកនាសសាតោបាបកោទួសពេណាអកន្តាំងពុទានុពាវេណធម្មានុពាវេណសង្ឃានុពាវេណវិនាសមេតតោខាបតាយនតោកាបយាបតាចនបយាសោកាបតាចនីសោកាអតសាពេបបាលិណោអេតាវតាចអមេសម្បតាំងពញ្ញសម្បទាំងសាពេទេវីនមោតន្តសាបសម្បតិសតិយាទាននាងទេតន្តសាទិយសៃលង្រខន្តសាបទិយពីវនីអភិរតាអន្តកាយចន្ទទេវតាកតាសាពេពុទ្ធាបលបតាបច្ចេកាណញ្ញយាមបលាំងអរហន្តាណញ្ញទេចេនរខាំងពុនធាមិសាពសាសកកទវពុទ្ធរតនាំងអោសថាំងឧត្តមវរាហេតាំងទេវមនុស្សានាំងពុទ្ធទេចេនសោទេណានិសន្តបតវាសាពេទុក្ខាវុបសមេនទទេសកកទវធម្មរតនាំងអោសថាំងឧត្តមវរាបលឡាហោបសមនាំងធម្មតេចេនសោទេណានិសន្តបតវាសាពេភិយាវុបសមេនទទេសកកទវសង្ករតនាំងអោសថាំងឧត្តមវរាអោណៃយាំងបាអណៃយ៉ាងសង្កតេចេនសោធនានិសន្តបតវាសាពេរោគាវុបសមេនតោទេមហាការុណិកោនិថាហេតាយសាបបារិណាំងបរិទ្ធាបារមីសាពីបតោសម្ពោធិមុតតមងអេតេនសាជវាចេនហោតេជាមងកលាំងជាយន្តោពោធិយមូលេសក្យានាំងនន្តិវតនោអេវាំងខ្លាំងវិជាយោហោជាយាសជាមែងកលេអបរាជិតបាលង្កេសីសេបតវិបោខរេអភិសេកេសាពពុទ្ធានាំងអ
កាបាតោបមោតទេសនៈខាតាំងសមាំងកលាំងសុភភាតាំងសហតិតាំងសុខណោសមោតាយសយិតថាំងប្រមចារីសុភគៈខេណងកាយកម្មង វាចាកម្មង បទ្យៈខេណង បទ្យៈខេណង មโนកម្មង បណេតិទេ បទ្យៈខេណង បទ្យៈខេណានិកាទ្វានលភន្តតេ បទ្យៈខេណេសរិទ្ធិតមតតេ ចោជយសតិមហតិមហាគុណាបរិមិតបញ្ញាទីការាសសម្ពន្តរាយនិវេរណសមាធសពកវតារហតោសម្មាសម្ពុទ្ធេសស្វតង្គសមាហបុរសលក្ខណានុភាវេនអសិជាលោកជាញ្ជនានុភាវេនអថតរសតមង្គលានុភាវេនជាពន្តរាជានុភាវេនកេតមាលីនុភាវេនទេសបារមីតានុភាវេនទេសឧបបារមីតានុភាវេនទេសបរមត្ថបារមីតានុភាវេនសីលសមាធិបញ្ញានុភាវេនពុទ្ធានុភាវេនធម្មានុភាវេនសង្ឃានុភាវេនតេជានុភាវេនអតិានុភាវេនពលានុភាវេនញ្ញធម្មានុភាវេនចតរាសីទេសហសធម្មខន្ធានុភាវេននវលោកតរធម្មានុភាវេនអតេកិកម្មគានុភាវេនអតសមាបាជានុភាវេនចលភញ្ញានុភាវេនចតសច្ចញ្ញានានុភាវេនទេសបលញ្ញានានុភាវេនសបញ្ញតញ្ញានានុភាវេនមេតាករុណាមុទិតាឧបេក្ខានុភាវេនសពបរតានុភាវេនរតនតយាសរណានុភាវេនតុយហំសាបរោកសោកបាតវតោខតោមនាសបាយាសាវិណាសន្តសាបអន្តរាយាបវិណាសន្តសាបសង្កបាតុយហំសមីឆន្តទីគាយកាតៃហង្ហន្តសតវសជីវេនសមង្គិកោអន្តសាបតិអាកាសបបបតវណភូមិកាំងគាមហាសមតិអរខកាទេវតាសទាតមហេអនុរខានតពវតសាបមង្គលង្រខានតសាបទេវតាសូមទេវតាទាំងអស់បីបៃរសានៅនឹងសាបពុទ្ធានុភាវេនៈដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសាបធម្មានុភាវេនៈដោយអនុភាពនៃព្រះធម៌ទាំងពួងសាបសង្ឃានុភាវេនៈដោយអនុភាពនៃព្រះសង្ឃទាំងពួងសទាសោថៃពវន្តទេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាសពវេលីតោះពីទៅសូមយើងរៀបចំរបបាទយើងណាដូចបាយចែកទៀតយើងពុទ្ធបរិស័ទទាំងអស់របបាទទាំងអស់គ្នាពួកប៉ុនសម្រាប់កើតឡើងពីផ្លូវកាយផ្លូវកាយបានន័យថាយើងខ្វល់ខ្វាយខ្លះណែជួយចាត់ចែងគ្នាក៏កើតទៅយប់ដែរប៉ុណ្ណាហើយយើងមកដើម្បីទីទីចង់បានប៉ុនបានកសោច្រើនគឺយើងខ្លះណែជួយគ្នាខ្វះខាតផងណាចំណុចណាយើងអាចជួយបានគួរតែជួយគ្នាប៉ុណ្ណាដើម្បីយកប៉ុនបងយើងកុំដល់អង្គុយចាំមើលតាមគ្នាណាបងអ្វីដែលយើងអាចជួយបានយើងជួយបងអ្វីដែលយើងមកវត្តគឺយើងខ្លះបងសុខគ្រប់បែបយ៉ាងទាំងអស់បងផ្លូវណាដែលយើងអាចធ្វើបានយើងធ្វើតាមផ្លូវហ្នឹងប៉ុណ្ណាផ្លូវកាយយើងធ្វើបានធ្វើតាមផ្លូវកាយផ្លូវចិត្តចែងធ្វើបានយើងជួយចាត់ចែងណា
ផ្លូវបម្រើអ្វីអ្វីបានយើងគួរតែបម្រើផ្លូវដែលយើងកោសសម្អាតបានយើងគួរបោះទីកន្លែងនៅក្នុងវត្តគឺជាទីកន្លែងសាធារណៈសម្រាប់ឲ្យយើងទាំងអស់គ្នាធ្វើបុណ្យធ្វើកុសលទាំងអស់គ្នាហើយមួយទៀតជាកន្លែងរបស់យើងទាំងអស់គ្នាវត្តអារាមគឺជាវត្តរបស់យើងទាំងអស់គ្នាមានវត្តបុគ្គលណាមួយទេក្រៅតែមានអ្នកគ្រប់គ្រងអ្នកមើលអ្នកថែរក្សាទៅប៉ុណ្្នឹងឯងតែសម្រាប់យើងគឺយើងទាំងអស់គ្នាណាឯងគឺជាវត្តយើងបងចឹងការធ្វើបុណ្យក៏ចឹងដែរកាលណាយើងធ្វើបុណ្យសន្សំកុសលពេលណាដែលយើងមកដល់ចំណុចណាដែលខ្វះខាតចំណុចណាដែលយើងអាចធ្វើបានដល់គ្នាធ្វើទៅអានឹងសុទ្ធតែកិច្ចនៃបុណ្យកុសលដូចគ្នាយល់ណាចឹងសូមយកតាំងចិត្តបើចិត្តឲ្យទៅលាយគ្រប់គ្រប់គ្នាដើម្បីបំពេញបុណ្យបំពេញកុសលគ្រប់គ្រប់គ្នាហើយបើយើងបន្តចិត្តយើងឲ្យទៅលាយទៅយើងគិតតែទៅចេះទៅចុះយើងរស់សេចក្តីសុខទៅទេយើងឲ្យយើងបើកចិត្តទាំងឲ្យទៅលាយទៅរស់សេចក្តីសុខទៅទេបងណាចឹងបន្តពីនេះទៅសូមយោមរាប់បាទទាំងអស់គ្នាសូមអនុមោទនាសូមយោមទាំងអស់គ្នារាប់បាទបន្តស្ដាប់ប្រសងសូត្រនៅសត្វតបករណៈអភិធម្មតាសូមអនុមោទនានមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោសម្មាសម្ពុទ្ធស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអមិនោតាមានេវាចា
យគាមិណោនាបច្ចយគាមិណោធម្មាសេកាធម្មាអសេកាធម្មាណេវសេកានិសេកាធម្មាបរតតាធម្មាមហកតាធម្មាអបមណាធម្មាបរតតារមណាធម្មាមហកតារមណាធម្មាអបមណារមណាធម្មាហៃណាធម្មាមេជិមាធម្មាបណៃតាធម្មាមេចតនយតាធម្មាសម្មតនយតាធម្មាអនយតាធម្មាមេគិរមណាធម្មាមេកេតុកាធម្មាមេគិតិបតិណោធម្មាឧបណាធម្មាអនុបណាធម្មាឧបតិណោធម្មាអតីតាធម្មាអនាគតាធម្មាបច្ចុប្បន្នាធម្មាអតីតារមណាធម្មាអនាគតារមណាធម្មាបច្ចុប្បន្នារមណាធម្មាអច្ឆតាធម្មាបតិធម្មាអច្ឆតបតិធម្មាអច្ឆតារមណាធម្មាបតិរមណាធម្មាអច្ឆតបតិរមណាធម្មាសនិទេសនសម្បតិឃាធម្មាអនិច្ចាសនសម្បតិឃាធម្មាអនិច្ចាសនបតិឃាធម្មាពាវិសតតិកមេតិកាធម្មសង្កណបកអនន្តិយមសមតំតតនន្តរង្វិភង្កបកអនន្តិយមេតំកន្តវិភង្កអាយតនវិភង្កទិតវិភង្កសច្ចវិភង្កអន្តិយវិភង្កបច្ចយាកាលវិភង្កសតបដ្ឋានវិភង្កសម្មាបទានវិភង្កអតិបាតវិភង្កបោចាកវិភង្កមេកវិភង្កជាណវិភង្កអបមញ្ញាវិភង្កសក្ខាបតវិភង្កបដិសម្ភិទាវិភង្កញាណវិភង្កខតកវាតវិភង្កធម្មតយវិភង្កតេអាថារសវិទេនវិផតំវិភង្កបកករណំនិយមសមតំកតនន្តរង្គកលបញ្ញាតបកករណំនិមេសកន្តបញ្ញាតេអាយតនៈបញ្ញាតេទិតតបញ្ញាតេសច្ចបញ្ញាតេអន្តរយបញ្ញាតេកកលំបញ្ញាតេតេជវិទេនវិផតំកកលបញ្ញាតបកករណំសមតំតតនន្តរង្គថាវតបករណំនិមេតំសកវាទិបញ្ចសតសតានិបរវាទិបញ្ចសតសតានិទេសតសហសំសមោទិនេធានវិផតំកថាវតបករណំនិមសមតំតតនន្តរង្គ
ជាយាអធិបតាបាយជាយាអនន្តរាបាយជាយាសមនន្តរាបាយជាយាសហជាតាបាយជាយាអញ្ញមញ្ញាបាយជាយានិសយាបាយជាយាឧបនិសយាបាយជាយាបរិជាតាបាយជាយាបាយឆាយជាតាបាយជាយាអេសវនាបាយជាយាកម្មបាយជាយាវិបាកបាយជាយាអាហារបាយជាយាអន្តរយាបាយជាយាឈានបាយជាយាមេកបាយជាយាសម្បយត្តបាយជាយាវបយត្តបាយជាយាអថាបាយជាយាណថាបាយជាយាវិកតាបាយជាយាអវិកតាបាយជាយាតេបាយជាយាវសេនតេចតវិសតវិទេណវិបតានមហាបាឋានបកករណងនាមសមតានបញ្ចកខន្ធិរូបកន្ធវេទនាកន្ធសញ្ញាកន្ធសង្ខារកន្ធវិញ្ញាណកន្ធតតកតមារូបកន្ធយ៉ាងកញ្ចរូបានអតីតានកតាបច្ចុប្បន្នឯចតាវិបតិវិអោឡារិកាវិសកុមាវិហៃណាវិបណៃតាវិយ៉ាងទូរេសន្តកេវិតតេកាចាងអភិសញ្ញោអត្វាអភិសង្កបត្វាអយ៉ាងវៃចតរោបកន្ធោតតកតមាវេទនាកន្ធោយាកាចវេទនាអតីតានកតាបច្ចុប្បន្នអាចតាវិបតិវិអោឡារិកាវិសកុមាវិហៃណាវិបណៃតាវិយាទូរេសន្តកេវិតតេកាចាងអភិសញ្ញោត្វាអភិសង្កបត្វាអយ៉ាងវៃចិត្តវេទនាកន្ធោតតកតមោសញ្ញាកន្ធោយាកាចសញ្ញាអតីតានកតាបច្ចុប្បន្នអាចតាវិបតិវិអោឡារិកាវិសុខមាវិហៃណាវិបណៃតាវិយាទុរេសន្តកេវិតតេកាយចាងអភិសញ្ញោត្វាអភិសង្កបត្វាអយ៉ាងវៃចិត្តសញ្ញាកន្ធោតតកតមោសង្ខារកន្ធោយាកាចសង្ខារាអតីតានកតាបច្ចុប្បន្នអាចតាវិបតិវិអោឡារិកាវិសុខមាវិហៃណាវិបណៃតាវិយាទុរេសន្តកេវិតតេកាចាងអភិសញ្ញោអត្វាអភិសង្កបត្វាអយ៉ាងវៃចិត្តសង្ខារកន្ធោតតកតមោវិញ្ញាណកន្ធោយ៉ាងកញ្ចវិញ្ញាណនអតីតានាកតាបច្ចុប្បន្នឯចតាំងវាបាទាវាអោឡារិកាវាសុខមាំងវាហៃណាំងវាបណៃតាវាយ៉ាងទូរេសន្តកេវាកតេកាយចាងអភិសញ្ញោត្វាអភិសង្កបត្វាអយ៉ាងវៃចិត្តវិញ្ញាណខន្ធោអយ៉ាងខន្ធោវិផង្កោត
េសុចាធិរាភិយាសតតន្តអាកន្តនសកិនករណបោតេអនបានមេកាយពោជេឧបតតេនតេសិនកោជាសរតសតានដង្កមបុជាយាអេវំតតន្តញាតៃនាងយេអន្តអនុកម្មកាសុចាបណៃតេនកាលេនកាបយ៉ាងបានពោជនាងអ៊ីទៀងវោញាតៃនាងអន្តសុខិតាអន្តញាតយាទេយតាតសម្មាគន្ធាញាតិបេតាសម្មាកតាបោទេអនបានមិសកៃចាំងអនុមោទរេចរាំងជីវន្តោណោញាតិយេសង្ហេតលភិមសេអមហកញ្ចកតាពោជាទិយុកាចអលបលានេតាតកសីអតិកោរកេតនវៃចតវណៃជាតាតិសេនាតរញ្ញេនកយាកយ៉ាងអិតោតនេលយាពេនតបេតកាលកតាតានអនតេឧតកំវត្តានយថានន្នាងបវតតេអវមេវអិតាតន្នាងពេតានាងឧបកាបតេយថាវិរិវហាបោរេបរិបោរេទេសកលានអវមេវអិតាតន្នាងពេតានាងឧបកាបតេអតិយសមេអកាសមេយេតមតាសកាចមេបេតានាងតេកេនាងតៃជាបពេកតមនុសរណរណាងវាសោកោវាយេវាញេបរទេវនិនតាងបេតានមតាយេអេវាងកថាតញេតយោអយាញ់ចកោតេកេនាតនិយសង្កមសពតតេតាអិខរតាងថាយាសថានសាឧបកាបតិសោញាតិធម្មោចាយានិកាសតោបេតានពោជាចកតាឧរាលាបលែងជាភេកោនមនោពតនឹងតមេបញ្ញាបសតាងអនាបកន្តេយតិហៃណេកតោថានេកាយតោចរតេនវាអ៊ីមីណេបញ្ញតេជេនតមហាថាណាបំញ្ញចតយតិទេវបរេរាមេវិមានេរតនសោពិទេអ៊ីមីណេបញ្ញតេជេនភិយោភិយោបវតតេវេមហតិយាអេសាយតិទាំងបញ្ញសម្បទាតាសមាទិរិយបសិងសន្តិបណ្ឌតាកតបញ្ញតេងសុខាវិបាកោបញ្ញាណាងថាបាយាសម័យចិត្តកាបញ្ចបរិយាសានេនពៀនេសមតិកាយចិត្តយោភិយជនសាសេតបរណាងវរពោជនេតតិយាបរិមាណេណាងឯកបាតំបនីលភេពុទ្ធបាទេសារីពុទ្ធោយេចញ្ញេអាកាសាវកាបតពរានុភិយវេនមេតាបេតាបមញ្ចរេអវិជ្ជាបច្ចយាសង្ខារ
រាសង្ឃារបច្ចយាវិញ្ញាណំវិញ្ញាណបច្ចយានិមរូបំនិមរូបបច្ចយាសលាយតនំសលាយតនៈបច្ចយាបាសាបាសាបច្ចយាវេទនាវេទនាបច្ចយាតនៈតនៈបច្ចយាឧបាទាណំឧបាទានណាបច្ចយាពវោពវៈបច្ចយាជាតិជាតៈបច្ចយាជរិមរណំសោកបរិទេវតោខតោមនសបាយាសាសំពវន្តអេវមេតាសកេវលាសតោកកន្តាសសមុទយោតអវិជ្ជាយៈទ្វេវាសេសវិរិយកនិរោធិយសង្ការនិរោធោសង្ការនិរោធិយវិញ្ញាណនិរោធោវិញ្ញាណនិរោធិយនិមរូបនិរោធោនិមរូបនិរោធិយសលាយតនៈនិរោធោសលាយតនៈនិរោធិយបាសនិរោធោបាសនិរោធិយវេទនានិរោធោវេទនានិរោធិយតនៈនិរោធោតនៈនិរោធិយឧបាទានៈនិរោធោឧបាទានៈនិរោធិយភវៈនិរោធោភវៈនិរោធិយជាតិនិរោធោជាតិនិរោធិយជរិមរណំសោកបរិទេវតោកតោមនសបាយាសានិរោចន្តអេវមេតាសកេវលាសតោកកន្តាសនិរោធោហន្តេអនេកជាតិសង្សារំសន្តិយវិសង្ឃន្តពិសង្សការំកវេសន្តាតោកាជាតិពុណាពុណាកការកតថាតពុណាកេហន្តកាសពីទេវាសង្ឃាប្រកាសកតតាវិសង្ឃតាវិសង្ឃរកតាចតានតនានិងកយមជាគីសេតេអតលធិសុខកាវលលាពតសាសមេការោគីសុខិតាសាសបេញាតិពិញ្ញាទាំងឡាយទាំងបរោទាំងស្ត្រីនំចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចំណក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគតាយបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាពវត្តសាបំមានកលែងមានកលទាំងគួងចូលមានតលមានរកម្មទសាបទេវតាសូមទេវតាទាំងអង្គបៃបញ្ញាសានៅមានសពពុទ្ធានុភាវេនដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់របស់ព្រះអង្គសពធម្មានុភាវេនដោយអនុភាពនៃព្រះធម៌ទាំងពួងសពសង្ឃានុភាវេនដោយអនុភាពនៃព្រះសង្ឃទាំងពួងសទ្ធាសោតិភវន្តតេសួស្តីទាំងឡាយចូលមានតាលអ្នកឲ្យបានសព្ទាសព្វេលាសូមឲ្យញាតិញោមទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគាព្រមទាំងសាច់ញាតិសន្តានចូលកំប្រឹងប្រោប្រឹងសង្ឃសច្ចៈទៅឲ្យបានសព្ទថ្ងៃសាសនាមានកន
ទៀនសាភាវនាកើតមកក្នុងលោកកៃទាំងប្រស័យមានវាសនាខំរៀនសោតអាតសាសនាប្រទ្រង់ញាណត្បិតយើងមិនស្គាល់ផ្លូវបណ្ដាទៅកាន់នៅពៀនជាទីសុខសេងសាលះបងបានចាក់បន្ទិល